Bye. មីសូវសុខស្ដ ай ប្រិមិត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាអេដមីនថានេះមកទីនេះណាអេដមីននឹងមកសម្រាយបន្តនៅរឿងល្បែងសិស្សអភិជនភាគទី5យើងបានបកករាភិយហើយដូចនេះហើយបើសិនជាបងអូនមិនទាន់ជួយ subscribe ឲ្យអេដមីនទេកុំភ្លេចជួយឲ្យអេដមីនម្នាក់មួយផងណាហើយក៏ completes ជួយ like share ឲ្យអេដមីនម្នាក់មួយទៀតផងអេមីនអរគុណច្រើនឥឡូវកុំឲ្យបងអូនរង់ចាំយូរតទៅទៀតយើងចូលមកសិស្សរឿងរបស់យើងតែម្ដងទៅកាលពីនៅភាគមុនណាដូចយើងបានដឹងចឹងស៊ូជីបានប្រជប់ idol ហើយអ្នកក៏បានប្រាប់ថានាងចង់គៀបសង្កត់ game pyramid នោះ idol ពេលបានលើចឹងហើយ ក៏បានតបថាខ្ញុំគិតមើលសិនគឺថាខ្ញុំនឹងជួយឯងផ្លែតហ្មងអ្ហខ្ញុំមិនប៉ះជាស្អាតហារិនមែនតែទាំងហារិនហើយនឹងឯងហ្នឹងសូម្បីកម្រាមខ្ញុំមិនអញ្ចឹងហីនិយាយអញ្ចឹងរួយហើយអាយដលប្រហែលនឹងចាញ់ទៅវិញប៉ុន្តែនៅរំពេចនឹងដែរសាននៅក្នុងក្របរបស់ពួកគេក៏បានឡូឡើងដោយសឹងជីបានប្រសេថាស៊ូជីហាខ្ញុំមិនបាក់ហាតើឯងនឹងឈប់ទេបើមិនជាខ្ញុំស្លាប់នឹងអញ្ចឹងខ្ញុំនឹងស្លាប់ទេណាឯងឈប់ត្រឹមហ្នឹងទៅហើយខ្ញុំមកអរគុណតាអ្នករស់គ្នាហើយសឹងជី អាប់ខ្លួនអីណាហើយសំខាន់អាចទៅសម្រាប់ខ្លួននៅណាឆ្ងាយឯណាគឺនាងមកសម្រាប់ខ្លួននៅក្នុងបន្ទប់រៀនតែម្ដងនាងគ្រាន់តែចាក់សានៅក្នុងថ្នាក់ជាប់តែប៉ុណ្ណោះបឡោះហើយសោះសឹកកនងគ្នាទៅរត់ទៅសារួយហើយក៏ចាក់សាចូលមកជួយទាន់ពេលវេលាប៉ះហើយហារិនឲ្យសឹងជីធ្វើអ៊ីចឹងតែដឹងព្រោះអីមួយสนามអាដាយយោអាតាម ânt ៃនឹងមើលទៅដូចជាមិនមែនអ្នកចងសម្រាប់ខ្លួនមែនទេផងនឹងបានបន្ទៃទៀតមកសូជីក៏បានរត់មកដល់ថ្នាក់ហើយពេលដែលនាងមកដល់គេគ្រប់គ្នាក៏បានមើលមុខនាងលន់រីឯហារិនឯណេះវិញក៏បានដើទៅនិយាយជាមួយអាចអីបានជាឯងធ្វើអ៊ីចឹង ជីអាយបង្កើតកំហុសហើយលឹកនេះនោះរីអែអ្នកផ្សេងវិញក៏នាំគ្នាជេស៊ូជីផងស្ដេចឲ្យផងពួកគេគិតថាស៊ូជីនឹងណាធ្វើឯតណាបតណាបដាក់សឹងជីនឹងបានជាសឹងជីចង់សម្រាប់ខ្លួនបែបនេះតែរឿងក៏បានកាត់មកខាងអពងមកដៃសោះសោះវិញអ្នកគ្រូយោណាបាននិយាយប្រាប់ប៉ាស៊ូជីទៀតថាកូនស្រីរបស់លោកគឺដូចជាជនរងគ្រោះម្នាក់តើមិននិយាយបានប៉ុណ្ណឹងទេលោកគ្រូបតុកធនារបស់ស៊ូជីក៏បានចេញមករួយហើយក៏បានណែនាំថាគាត់គឺជាគ្រូបតុកធនារបស់ស៊ូជីបែបនេះហើយបើមិនជាមាន ចង់កដហើយអ្នកគ្រូយកនោះគាត់បានជុំនិយាយឡើយគាត់បាននិយាយតទៀតបើសិនជាអស់លោកហ្នឹងមិនជឿខ្ញុំទេពួកយើងអាចទៅមើលតែផ្ទាល់បានឥឡូវយកបាយមកថ្នាក់ទី1ងនេះវិញស៊ូជីនាងបានមើលដឹងថាសឹងជីកំពុងតែសំដែងប៉ុន្តែចុះហេតុអីទៅស ਾਇ ររឿងគាត់បានបង្ហាញឲ្យយើងបានដឹងបន្តិចគឺបន្ទាប់ពីស៊ូជីបានយកចំណែកខ្សែរបស់សឹងជីទៅគម្រាមសឹងជីឲ្យសឹងជីហ្នឹងស្អប់តែទៅសុំជំនួយពីហារៀនយោតែម្ដងមកពីអញ្ចឹងបានអញ្ចឹងណាហើយចំពោះគណៈពេលនេះ សូជីយកមានខ្លាយសោះនេះក៏បាននិយាយវិញឯនេះផ្សាយកូនណាហារីណាមិនបានខ្វល់ទេនាងក៏បានតបថាយើងអត់ទាន់បានលេងចាប់ផងនៅរោងបុយនឹងដែរម្ដាយអើពូក៏ដូចជាគ្រូគ្រូក៏បាននាំគ្នាមកដល់ទីនេះហើយមកដល់ហ្នឹងគឺទាន់សភាពការឆាក់សំណៃអាដែរសម្រាប់ឈាមនឹងតែម្ដងហើយអើពងម្ដាយសើសសើបន្ទាប់ពីបានលឺសោះពីកូនកូនប្រាក់មកហើយពូក៏រ៉ាស្បតំណាំគ្នាចោតផ្លែថាសូជីហ្នឹងគឺជាអ្នកប៊ូលីគេហើយខាងសាលាហ្នឹងមិនក៏អោយសើប៊ូលីផ្ទៃមករៀន ចាំមកជួយស្រាប់តែហារៀមក៏បាននិយាយកាត់អត់មានរឿងអីធម្មតាមែនលោកពូស៊ូជីមិនទាន់បានសម្របខ្លួនជាមួយនៅសាលាថ្មីនាយកគឺគ្រាន់តែកំហល់តែតូចខ្ញុំគិតថាពួកយើងអាចថែខាខ្លួនឯងបានមែនអត់នែម៉ាក់មហារៀមនេះដូចរឿងខ្លាយកូនដែរក៏ក៏បាននិយាយថាគ្នាគ្នាគេមាន system ផ្ទាល់ខ្លួនរបស់ពួកគេដល់អញ្ចឹងហើយមកដាក់អពុកឲ្យនៅលោកគ្រូអ្នកគ្រូក៏បានចេញតែឈរចាំនៅខាងក្រៅធនាគារលន់រីឯនៅក្នុងធនាគារនេះវិញប្រធានធនាគារក៏បានឡើងមកនិយាយថាស៊ូជីមានចំណាធនា ណាត់ត្រានេះតើតើអ្នកដែលមានចំណាត់ថ្នាក់ A ឬក៏អ្នកដែលទទួលបានការអនុញ្ញាតពីចំណាត់ថ្នាក់ A តើពួកគេអាចដាក់ដំណកម្មទៅលើចំណាត់ថ្នាក់ F ទាំងអស់នេះគឺជាវិធាន័យនៅក្នុងហ្គេមពីរ៉ាមីតស៊ូជីមិនមែនជាចំណាត់ថ្នាក់ A ហើយសឹងជីក៏មិនមែនជាចំណាត់ថ្នាក់ F ស៊ូជីគឺត្រូវតែទទួលពីនេះបន្ទាប់មកដែលយន្តដែលមានចំណាត់ថ្នាក់ A នេះក៏បាននិយាយឡើងថាឥឡូវអញ្ចឹងហឺមិនដែរការលេងហ្គេមលើក្រោយមិនបាច់ឲ្យស៊ូជីនោះបោះឆ្នោតទេអញហើយបើស៊ូជីអាចបានបោះឆ្នោតនឹងគេទេគម្រោងការ សិនមកនាងសម្រាយចិត្តអញ្ចឹងសឹងជីហាតើញោមមិនប៊ូលីអញមែនតើញោមប៊ូលីអញយ៉ាងម៉េចទៅសឹងជីងាកឆ្វេងងាកស្ដាំនាងក៏ឆ្លើយថាអញកុំរៀបខ្ញុំស៊ូជីក៏បានសួរដេញតើខ្ញុំកុំរៀបជាមួយនឹងអីគេទៅហើយតើឯងមានហេតុផលដែលត្រូវមានអារម្មណ៍ថាគេកុំរៀបដែរហ៎សឹងជីនាងហ៊ានឆ្លើយទេរីឯដាយកនៅឯណាក៏បាននិយាយណែក៏មកធ្វើឯងឆ្លាតដែរការពើហ្នឹងគឺឯងធ្វើឲ្យសឹងជីចង់ស្លាប់ស៊ូជីក៏បាននិយាយកាត់វិញខ្ញុំបានចាំថា នេះនឹងឯងហារៀនឯណាក៏បានលោកមន្តនិយាយម្ដងពួកយើងនាំគ្នាលើកដៃបោះឆ្នោតទៅមិនដែរតើអ្នកណាគេខ្លះដែលចង់ដាក់តោស៊ូជីមានអីគ្រាន់តែអ្នកលើកដៃបោះឆ្នោតដល់ឡើងមានចំនួន21នេះឯណាហើយខណៈពេលហ្នឹងម៉ាក់ប៉ាដែលនៅខាងក្រៅហ្នឹងជាតែបារោឈមើលកូនកូនអញ្ចឹងទៅរួយពួកក៏ដែរគ្មានមាត់អីមកមាតឈមើលឡើងស្ងៀមហ្មងមកលោហើយអ្នកគ្រូយ៉នក៏បាននិយាយតើវាជារឿងត្រូវហេតែមនុស្សធំដូចជាពួកយើងឈមើលគ្នាគ្នាអញ្ចឹងរួយហើយគាត់ក ខ្មែងម្នាក់នោះហ្នឹងខ្ល้ายទៅជាចំណ័យរបស់ខ្ញុំនិយាយទៅទាំងម៉ាយទាំងកូនហ្មងណោះរីឯនៅក្នុងថ្នាក់វិញ idol ក៏បាននិយាយថាស៊ូជីអត់អាចបោះឆ្នោតលើក្រោយបានប៉ុន្តែទទួលបានសម្លេងឆ្នោតពីគេបានខ្ញុំដូចចង់វល់វល់មកជិះនេះអាហ្នឹងមិនវិញប្រធានថ្នាក់នេះក៏បានបពយទៅការពីនៃរបស់ស៊ូជីគឺមនធនីថានាងទទួលបានចំណាក់ថ្នាក់ F-fly នាងមិនអាចបោះឆ្នោតតែគេបានមែនប៉ុន្តែគេអាចបោះឆ្នោតតែនាងបានតាមធម្មតាបន្ទាប់ពីបានលើអញ្ចឹងស៊ូជីក៏បានកិននៅក្នុងចិត្ត មកយើងក៏បានឃើញអ្នកគ្រូយោណាបានប្តឹងពីការបូលីនៅក្នុងថ្នាក់ទី11ងនេះគាត់ប្តឹងតើការនយោសាលាតែម្ដងស្រាប់តែនយោសាលាក៏បានស្ដីឲ្យគាត់វិញមាត់ហ្នឹងហ่ะបិទខ្លះហើហើយនាងអាចចង់បតល់កងត្រាជាគ្រូទៀតទេឬនយោសាលាគាត់កាងឲ្យរឿងបូលីហ្នឹងឯហ្នឹងមកពីអញ្ចឹងអញ្ចឹងឯងបានជិះសើសសៀននោះឥឡូវយើងក៏លើកមកមើលក្រុមសុជីវីបន្តិចវិញពួកគេហ่ะបានឡាមមកលឺដល់បូលសាលារៀនហើយសុជីវីក៏បាននិយាយថាផែនការរបស់ បកបកតែដឹងបតัวមកទៀតមកពួកគេក៏ដើរទៅចូលទៅខាងក្នុងថ្នាក់វិញហើយហើយនៅសុកសុកស្រាប់តែហារិនហ្នឹងឡើងធ្វើបော့តបងហាយពី game ពី ramid អីណាទេមិនត្រឹមតែប៉ុណ្្នឹងទេនាងក៏ចង់ឲ្យមណាយឪពុកពួកគេហ្នឹងចូលរួមលេងជាមួយទៀតផងរួយហើយនាងក៏បានបិយលតាមតាទៅនងអ៊ីចឹងណាថា game ហ្នឹងលេងយ៉ាងម៉េចអីយ៉ាងម៉ាប៉ុន្តែមាក់ហារិនហ្នឹងក៏បាននិយាយថាមាក់អត់កើតថានេះគឺជាកម្រិតល្អហើយកូនលឺអ៊ីចឹងទៅហារិនមកលង់មើលភ្លៀមភ្លៀមនឹងដែរលោកយាយហារិនហ្នឹងក៏បានចូលមកកាន់ថ្នាក់នេះដែរគាត់មកនោះដូចដឹងពេលអ៊ីចឹងណា នៅទីនេះຫຼັງសប្រាយគ្រប់គ្នាតែម្ដងមិនថាជាឪពុកម្ដាយឬក៏ជាសិស្សសិស្សឡើយរួយហើយគាត់ក៏បានងក់ក្បាលហើយហារៀនហ្នឹងធ្វើបត់បង្រាញ់បន្តទៀតច ó លោកយាយបាកដៃអាយបប៉ណ្ណងតែហើយហារៀនលេងមកសប្បាយហ្មងណាសំខាន់ណាស់មុខលោកយាយហើយຫຼັງមានមោទនភាពចំពោះចៅស្រីតែមួយគ្របហ្នឹងទៀតលុះតទៅតែហារៀនបានប្រយល់ចាប់ហើយម្ដាយឪពុកក៏បាននាំគ្នាជួយដោនឡូតហ្គេមនៅហើយសម្រាប់អ្នកក្រៅពីសាលាកញ្ញា IT បាន set ឲ្យពី Pyramid game ហ្នឹងប្រើលែងកើតអូតូតែម្ដងនៅរយៈពេលមួយម៉ោងក្រោយហើយបន្តពីម៉ាក់ប៉ាបានជួយលេងមកសន្ទុមកោលទ្ធផលដែលទទួលបាន បាននោះគឺស៊ូជីហ្នឹងបាន0សម្លេងតែម្ដងចឹងហើយនេះគឺស្ថិតនៅក្នុងចំណាត់ថ្នាក់ F ស៊ូជីបាន0អញ្ចឹងគឺមកពីប៉ាស៊ូជីហ្នឹងបានចៃដានដោនឡូតឡេនឹងគេហ៎ម្ល៉ោះហើយហារៀនឯនេះក៏បានសួរតើការប៉ាស៊ូជីតើលោកពូគិតយ៉ាងណាដែរចំពោះលទ្ធផលមួយនេះប៉ាស៊ូជីក៏បាននិយាយយ៉ាងម៉ឺងម៉ាត់ចំណាត់ថ្នាក់គឺមានគ្រົບទីកន្លែងមិនថាជានៅទីណាឡើយពេលដែលពួកឯងធំឡើងទៅនឹងបានដូចហីសាលារៀនណាគឺជា version តូចមួយតែប៉ុណ្ណោះនៅក្នុងសង្គមហើយប៉ា ឡ ாய் ប៉ាស៊ូជីអានេះវិញនាងក៏បានកើតតើនេះគឺជាការពមៀររបស់ឯងមែនដែរយើងនឹងអាចត្រឡប់ទៅការចំណាក់ឋានអេសវិញយើងត្រូវតែអានកោរោបឯងទាំងដែលយើងមិនចង់អញ្ចឹងហារិនហារិនអានេះវិញស្ដាប់ចំណោយរបស់ប៉ាស៊ូជីហើយនាងក៏បានសួរទៅការស៊ូជីម្ដងអរគុណលោកពូនេះក៏ជាជាបងរបស់លោកពូហើយចោះស៊ូជីវិញហ៎តើឯងណាធ្វើយ៉ាងណាទៅស៊ូជីហិរៀងខ្លាំងដៃដែរនាងក៏បាននិយាយលើលើថាខ្ញុំនឹងកំចាត់ហ្គេមពីរ៉ាមីតនឹងចោលឲ្យរលីដក បាស៊ូជីដែលតាមមានកូនឆ្លាតបែបនេះរួយហើយថែមទៅបានចាប់ដៃគ្នាជាមួយនឹងបាស៊ូជីទៀតផងបាទតពីចាប់ការវិធីឲ្យមុនពេលបាស៊ូជីចេញទៅធ្វើការໄວនោះក៏ដល់ក្បាលផ្ដាច់ផ្ដាំកូនស៊ូជីអាកូនអាយធ្វើខ្លួនឲ្យបានត្រមត្រូវណាបាជាជាក់ទៅលើឯងស៊ូជីហ្នឹងក៏បានសួរប៉ាថាហេតុអីបានប៉ាមកស្លាអញ្ចឹងប៉ាមិនមែនចេះតែមកអត់ហេតុផលទេបាស៊ូជីមិនបានឆាយតបអ្វីឡើយហើយស ਾਇ ជរឿងក៏បានកាត់មកវូជីអានេះវិញនាងបានសុំជីឡានទៅ ណារួយហើយក៏បានដាច់ចេញទៅបានពូយីហើយពូយីដឹងខ្លួនផងនេះគេមិនបានចង់រាប់អានយើងទេបន្ទោមកទៀតមកហារៀនក៏បានប្រាប់ទៅកាន់ប្រធានឋានៈថាស៊ូជីមានគម្រោងប្រមូលផ្ដុំសិស្សសិស្សចំណាត់ឋានៈនេះតើឯងដឹងថាពីណាគេគឺជាបង្ហើបប្រាប់យើងអត់ប្រធានឋានៈក៏និយាយត្រង់ថាខ្ញុំមិនដឹងផងគ្នានិយាយត្រង់សោះហ្នឹងតែមើលទៅហារៀននោះដូចជាចង់ស្អប់ប្រធានឋានៈអីទេហើយពាក្យសម្តីរបស់ហារៀនបាននិយាយចេញមកមុនហ្នឹងហ្នឹងមិនបានន័យថានៅក្នុង អាយស៊ូជីឯវិញពេលដែលអ្នកដាចូលមកក្នុងថ្នាក់មកយកកាតាវិញនោះនាងក៏បានសម្លឹងទៅកាមេរ៉ាប្រកបដែលពូកឹតលុយហ្នឹងបានយកកាមេរ៉ាហ្នឹងមកដាក់ការទៅយកមុននោះហ៎បានមន្តៃទៀតមកអាយដលក៏បានដើរចូលមកក្នុងថ្នាក់ដែរហើយនាងក៏និយាយថាមើលទៅអាយយដូចហារីនខ្លាំងណាបើសិនជាមុនហ្នឹងខ្ញុំប៉ះដៃឆាជំនឹងសម្ណាររបស់ឯងអាយហ្នឹងកុំរៀមខ្ញុំអាចជួបបញ្ហាដែរមែនអត់ស៊ូជីក៏បានតបវិញអត់ប្រកາດទេខ្ញុំមិនដើកុំរៀមណា ខំបងនឹងអាយប្រង់ប្រយ័នតាច់យើអាយដលក៏បានសួរតតទៀតបើអាយអត់កំរាមអញ្ចឹងមានអីសប្បាយជាងនឹងទៀតហ៎ស៊ូជីក៏បាននិយាយទាំងមុខមួមវាមិនមែនជារឿងធំដោយកាលដែលហារីនឹងគឺជាផ្សាយកោនឹងទេខ្ញុំមិនម្បាដោយហារីនឹងឡើយបន្ទាប់មកពេលដែលស៊ូជីចេញពីសាលារៀនវិញនោះក្រុមរបស់ស៊ូជីក៏បាននាំគ្នាមកប្រជុំគ្នានៅម៉ានហើយយើងមើលទៅស៊ូជីហាក់ដូចជាកំពុងសង្ស័យថាចេយ៉ងនឹងគឺជាជនបង្កនៅរំពេនឹងដែរជាអែដែលស្ងៀមស្ងាត់នេះនាងក៏បានសុំច ព្រោះអីច្រកប្រចាំថ្ងៃហ្នឹងដូចរៀងផ្លៃៗដល់ឡៃបតัวមកទៀតស៊ូជីក៏បានចូលមករត់តែញ៉ាំនៅក្នុងមាត់ញ៉ាំបន្តិចចាស់អូនឯណេះវិញក៏ខំចូលមកការពីធ្វើដូចជានាងជាអង្គរក្សស៊ូជីអ៊ីចឹងនាងនៅមានអារម្មណ៍ថាខ្លាចខ្លាចតែពូកាត់លួយហ្នឹងមកធ្វើបាបស៊ូជីព្រោះអីចាស់អូនណាបានតែឃើញតែពេលដែលអូរីបានដាក់ពាក្យសុំឈប់រៀននោះពេលនោះពូកាត់លួយក៏បានមកជួយយកអីវ៉ាន់ជំនួសប្អូនពេលយកអីវ៉ាន់រួចហើយក៏ស្រាប់តែស្រែកលើលឺថាតើពួកអែងធ្វើស្អីគេដាក់ប្អូនរបស់យើងខ្លះមើលទៅគាត់តែទំនងជាមនុស្សការចាស់ហើយនៅពេលបច្ចុប្បន្ននេះវិញពូកាត់លួយក៏បានសួរថា អមាយក្រុមចំណាក់ធ្នាក់នេះក្រឡាប់ចាក់អស់ហើយមែនហើយចោះកាមេរ៉ាប្រកបនោះហ៎ស៊ូជីក៏បានប្រាប់វិញថាកាមេរ៉ានោះណែនងតរ៉ែងតាចាអូនណែនេះវិញមិនបានដឹងរឿងនឹងអលេងហើយតែមិនដឹងពេលនឹងឯងអញ្ចឹងទៅស៊ូជីក៏បានប្រាប់ថាកាមេរ៉ានឹងណាវាគឺជាផ្នែកទី2យើងចង់ឲ្យមនុស្សនៅខាងក្រៅថ្នាក់បានដឹងលឺពីហ្គេមនឹងដែរគាត់តែបានដឹងអញ្ចឹងហើយចាអូនក៏បាននិយាយយ៉ាងលឿនហើយចោះបើចង់ក្រោយទៅឯងដូចជាអូរីដែរហ៎ពេលបានដឹងអញ្ចឹងពូគាត់លុយគាត់ក៏បានប្រក វិញ녀ក៏បាននិយាយថាខ្ញុំណានឹងបណ្ដាតាមផ្លូវហារេនដាដែលដាកុំនាមកំហាយគេនឹងឡើយខ្ញុំណានឹងប្ដូរមកប្រើវិធីធម្មតាធម្មតាតាមចាស់អូនអញវិញពួកយើងណាត្រូវតែប្រមើប្រដំសើបផ្សេងផ្សេងឲ្យបានច្រើនតាមណាយធ្វើទៅបានលូដល់ពេលយប់ឡើងចាស់អូនក៏បានឆ្លៀតមកសូសសុខទុះជីអេដល់ផ្ទះបន្តិចនាងថាមតើបានទេឋានាមួយចំនួនជីអេទៀតផងប្រិយអីលឺសូសតែជឿពូហហ่าចិត្តរឹកចាស់អូនហ្នឹងឡូសោយហ្មងតែទ្រឹសទ្រើងអង្គុយកោះត ជីអែបានដឹងនាងថាស៊ូជីឡុយហើយណាហើយឆ្លាតទៀតហើយនាងក៏បានសោមដែរកុំឲ្យជីអែហ្នឹងក្តតខោទៅលើស៊ូជីអីព្រោះអីពួកគេគឺជាមនុស្សក្នុងគ្នាអត់ដើហើយនិយាយរឿងក៏បានបកមកស៊ូជីអានេះវិញនាងមានអារម្មណ៍ថាវល់វល់ខ្លាំងណាស់ហើយពេលណឹងដែរនាងនឹងអគុយមកបានដល់ហើយទេនាងអត់កំពុងដើរទៅផ្ទះវិញសាហើយសំខាន់ណាស់អគុយឡើងដល់ម៉ោងពោះក្តលុយចាប់ការងារបានពូក្តលុយເຄີ й អ៊ីចឹងទៅក៏ក៏បានដើរមកសួរហេអាយអត់ទៅផ្ទះវិញទេស៊ូជីក៏តបទាំងលើវើយខ្ញុំអត់មានអារម្មណ៍ទៅផ្ទះទេពូក្តលុយក៏បានប្រាប់ថាយើងអាយធ្វើអាយ គាត់បានណាមិនដដល់រយៈពេលមួយថ្ងៃផងរួយហើយគាត់ក៏បានយកកតាផ្ស៊ូជីហើយនឹងកតារបស់គាត់ហ្នឹងបោះទៅលើតាបូលដាក់ទំនិញគាត់ក៏បានប្រាប់ផ្ស៊ូជីទៀតថាអាយអាយបានកតាដុសមកវិញបើមិនចៃអាយរត់ពីឥឡូវនេះទៅផ្ស៊ូជីហោះចិត្តមែនតើនាងគាត់ថាទៅណាមកណាហ្នឹងជួបតាពួកផ្សាយកោហ្មងរួយហើយនាងក៏បានរត់ដើរតាមឡានហ្នឹងអញ្ចឹងទៅបើមិនរត់តាមទេมันអត់កតាហ្នឹងណាហើយស ਾਇ អីរឿងក៏បានកាត់មកបង្ហាយពីហារៀនបន្តិចវិញពេលនេះដែរយើងមិនដឹង ថ្ងៃនេះខ្ញុំចង់អាចាអូនណាស្ថិតនៅក្នុងចំណាត់ថ្នាក់ F ហារីនរងថ្ងៃហ្នឹងណាបើនៅថាកឹកអីសោះតហ្មងណាណាហើយមើលទៅនាងដ៏ស្អប់ចាស់អូនដល់ឡៃឥឡូវយើងបបមកមើលសុជាហ្នឹងពួកកឹកលុយឯនេះវិញពួកគេហ្នឹងរត់មកយកកតាវិញបានសម្រាប់ចៃហើយរកហ្នឹងណាមកតហកខ្យល់ដែរហ្នឹងណាហើយមករត់មកអន្តិចមិនវិញហ្នឹងណាក៏ធ្វើឲ្យសុជាហ្នឹងស្លាខួរក្បាលតែម្ដងនាងក៏ដល់នឹកវិធីដោះស្រាយជំនឹងហ្គេមពីរ៉ាមីតនៅថ្ងៃស្អែកនេះ ចំណងសូជីនាងអាចចង់ចូលរួមកម្ចាត់ហ្គេមពីរ៉ាមីតនឹងដែរព្រោះអីនាងគឺជាអ្នកប្រចាំនឹងហ្គេមនោះតាំងពីលេងដំបូងមកម៉េហើយការពីប្រឹកមាញ់ទៀតសោតស៊ូជីបានសុំឲ្យអាយដលនោះធ្វើតាមតនាងប្រាប់ទៅពេលនេះនាងមានវិធីនៅក្នុងខ្លួនក្បាលហើយអញ្ចឹងហើយពេលបច្ចុប្បន្ននេះអាយដលក៏បាននិយាយទៅកាន់ហារិនថាអាយបានឲ្យមនុស្សធំលេងហ្គេមខាងពីម្សិលមិញនេះហ่ะមិនចាត់ទុកថាអាយបានទម្លៀកហ្គេមនោះចេញទៅខាងក្រៅឡាមែនអត់គ្នាយកទាំងអស់គ្នាហារិននោះដូចរៀង ពេលនឹងអត់មានពីណាគេហ៊ានមាត់កោអីស្របតែម្នាក់ឡើយដល់អញ្ចឹងហើយ idol ក៏និយាយទៀតអូយលេងសួរអញ្ចឹងអញ្ចឹងណាពីណាគេហ៊ានឆ្លើយជាមួយឯងចំចំនោះពួកគេខ្លាចឯងសឹងអីទៅហើយនឹងឥឡូវអញ្ចេះទៅចុះបើសិនជាពួកយើងបោះឆ្នោតជាសម្ងាត់ឯកាទិសឯដៃ thom boy ក៏បានសួរបោះវិញថាតើឯងឯធានាបានទេថាវាអាណាមឹងបើសិនជាអញ្ចឹងមែនខ្ញុំអូខេទៅចុះប៉ុន្តែគ្នាគ្នារបស់ハរីនោះក៏បានបាក់ដៃសែតដល់អញ្ចឹងហើយ idol ក៏បាននិយាយតទៀតដោយឯងនិយាយអញ្ចឹងណា បើសិនជាយើងធ្វើខុសវិន័យនៅក្នុងហ្គេមហារិនក៏បានបកការអីអ្វីដែរនាងក៏បានយល់ព្រមមិនមានការបោះឆ្នោតឲ្យទៅសេះដៃនោះនាងចង់ដឹងដែរហ្នឹងថាតើនាងពិតជាខុសលក្ខខណ្ឌតាកាកនៅក្នុងហ្គេមហ្នឹងមែនឬក៏យ៉ាងណាដល់ពេលដែលលទ្ធផលចេញមកនោះគឺសោះសោះចង់ឲ្យហារិនទទួលបានពីន័យដូចជាស៊ូជីហ្នឹងមានដល់ទៅចំនួន13នាក់ឯណោះហើយអ្នកបដិសេធវិញគឺមានតែដាក់មួយនាក់ទេអញ្ចឹងគឺបានន័យថាហារិនហ្នឹងទទួលបានពីន័យបានហើយតែទាំងអស់ហ្នឹងដែរគឺជាផ្ទាំងរបស់ស៊ូជីនៅពេលនេះឯងនាងលេងចង់ឲ្យ idol នោះបានចំណាត់ថ្នាក់ F ទៀតហើយនាង ឲ្យ idol ហ្នឹងបានចំណាត់ឋានៈ A តែម្ដងដល់បបីឲ្យ idol ហ្នឹងណាមានសិទ្ធិអំណាចពេញលេញដូចជាហារៀនដែរស្រួលកាច់ថ្មងហារៀនចោលទៅណាមួយអ៊ីចឹងណាណាលុះដល់ពេលមកក َيْ ឡាហារៀនហ្នឹងមិនបានតែចូលរៀនដូចជាជា idol ឡើយដោយនាងបានមកឈោះសង្កេតមើលនៅក្នុងឋានៈរៀនហើយយើងមកតកែផ្នែកនាងណាដូចជាកំពុងតែស្វែងរកអ្វីមួយហើយបន្តទៅចាក់មកក َيْ ឡាហើយត្រាប់តែលេខរុ th របស់ idol ដែលថតពីក្រៅហ្នឹងណាគឺថាផ្សាយប្រងព្រាតពេញមួយណៃសង្គមតែនៅ ក្នុងសាលារៀនព័ត៌មាននេះតើស្អីតែប៉ុណ្ណឹងទេប៉ុន្តែអ្នកដែលស្គាល់ idol ហ្នឹងណាមើលតែពីក្រៅទៅក៏ស្គាល់ដែរហំ boy ឯនេះវិញមិនឃើញព័ត៌មានហ្នឹងហើយក៏បានស្ួរថាពីណាគេជិះអ្នកបច្ចេកញព័ត៌មានហ្នឹងចិញ្ចឹមមុខភ្លៀងមានតែថ្នាក់យើងឯងដែលបានដឹងរឿងនេះសាច់រឿងក៏បង្វែរយើងឃើញពី urie នេះបានតែនៅក្នុងបទបរបស់នាងគឺស្ទើរតែជីរុកថតរបស់ idol ទាំងអស់ហ្មងណាបញ្ហាជា urie ហ្នឹងគឺជា fan របស់ idol តែដឹងឬមួយក៏ urie មានកម្រិតអីមិនអត់ទៅលើ idol សាច់រ បងបាននិយាយថាពីណាកែអ្នកធ្វើក៏ចេញមកឲ្យលឿនលឿនមកណោះមើលហ៎កូនចៅ idol ហ្នឹងក៏បងតើខំខ្លាំងអីអូយបើមិត្តភក្តិអញ្ចឹងអញ្ចឹងអីយើយើងមិនបាច់មានមិត្តទេថោមបយហ្នឹងខំខ្លាំងមែនតើនេះក៏បានដើរមកផ្ទះសោះនោះហើយផ្ទះពេលហ្នឹងផ្ទះឡើងផ្ល ্লাই ផ្លាយចរនក្ពលៀងហ្មងណាតើតាចាអូនចូលមកខួតបានចាប់ឈ្នះហារៀនវិញពេលតែបងឃើញចាអូនចូលមកជួយអញ្ចឹងទៅស្ៀបតើខំហ្មងហើយនាងក៏និយាយតែឯងថាចាអូនណា ແລະទាំងអស់គ្នាឃើញចំលាយទេរូបថតហ្នឹងណាដូចជាថតនៅក្នុងថ្នាក់ហ្នឹងតែម្ដងវាហាក់ដូចជាមានកាមេរ៉ាបង្កប់និយាយចឹងហើយស្ៀបតាងាកសំឡឹងទៅកានមុខស៊ូជីហ៎បាថមបយឯនេះវិញហ្នឹងក៏បានសម្លឹងរកកាមេរ៉ាឡើងពេញហ្នឹងរីអាយស៊ូជីដូចរៀងភ័យភ័យដែរខ្លាចតែថាគេរកកាមេរ៉ាហ្នឹងឃើញតាហើយស៊ូជីនាងបានដឹងថារូបថតរបស់អាយដលបាយធ្លីហ្នឹងណាគឺសឹងយីហ្នឹងជាអ្នកលួចថតនាងបានដឹងព្រោះតែពូកើតលួចហ្ន ហើយលោកបានបន្តទៀតមកថមបយក៏បានសម្លឹងឃើញកាមេរ៉ាប្រកបនឹងល្មមហើយពេលនោះទៀតសោតអាយដលក៏បានដើរមកតែក្បៀងថមបយតែម្ដងនាងបានប្រាប់ឲ្យថមបយហ្នឹងណាសុំទោសមិត្តរបស់នាងមុនហ្នឹងទៅបើមិនជាថមបយហ្នឹងណាមិនចង់ចាប់គ្នាចំពោះមុខជាមួយនាងនោះអាយដលក៏បានបច្ចាក់ទៀតថាតែអ្នកណាគេហ៊ានធ្វើបាបមិត្តខ្ញុំហើយខ្ញុំនឹងមិនអសស្រ័យឲ្យពួកគេឡើយស្របតែឯងថមបយអានេះហ่าតែឆ្ល lãi អាយដលអញ្ចឹងហើយគេក៏ព្រមសុំទោសសោះម្នាក់នោះ មោពេលនៅពួកគេនឹងបានដឹងហើយថាពីណាគេគឺជាអ្នកសេតកាមេរ៉ានឹងឡើងប៉ុន្តែនៅរំពេចនឹងអ្នកគ្រូយ៉នក៏បានណាស់ចូលមកកានទីនេះរួយហើយក៏ក៏បានប្រាប់ថាវាគឺជាកាមេរ៉ារបស់គ្រូថ្នាក់ពួកឯងហ្នឹងមើលទៅដូចជាមិនធម្មតាទេអញ្ចឹងហើយគ្រូក៏ចង់ដល់រឿងឲ្យបកកាត់គាត់មិនត្រឹមតែໃຫយទេគាត់ក៏បានទាញកាមេរ៉ាហ្នឹងមកជន់កំទេចទៀតផងហើយនេះពិតជាមិននឹកស្មានថាមានរឿងនេះកើតឡើងឡើយស្របតែស៊ូជីហ្នឹងក៏មិននឹកស្មានដូចគ្នាហើយបន្ទាប់ពីហ្នឹង ទោះជាយ៉ាងណាវិញពេលដែលបានឃើញអ្នកគ្រូយ៉នជួយពីការងារអញ្ចឹងតើគាត់ណាស្រាប់តែមកអង្គុយទប់ស្ عاي តឯងអីណាឃើញគេជួយបរិញ្ញាណាស្រាប់តែស ਾਇ គេហ្មងលុះដល់ពេលដែលអ្នកគ្រូយ៉នចេញមកដល់ខាងក្រៅកាស៊ូជ័យក៏ប៉ុន្តែរងចាំជួបអ្នកគ្រូរុជាស្រាញ់អ្នកគ្រូយ៉នណាក៏បាននិយាយថាគ្រូមិនបានជួយអីឯងទាំងអស់សោះហើយអ្នកទាំងអស់គ្នាមានដឹងម្លេះអត់អ្នកគ្រូយ៉នណាធ្លាប់បានប្តឹងនាយកសាលារឿងប៊ូលីហ្នឹងឡើង២៣ដងដែរហើយលើកចុងក្រោយហ្នឹងនាយកស មានពេលមួយទៀតនោះហារៀននោះក៏បានហៅអ្នកគ្រូយ៉នឲ្យមកជុំនៅក្នុងបន្ទប់នាយកសាលាតែម្ដងហើយពេលហ្នឹងអង្គុយធ្វើដោយខ្លួនឯងណាជាអក្សរនាយកអញ្ចឹងសំខាន់ណាសំដីឆ្លើយទីនេះក៏បាននិយាយថាអង្គុយចោះមកឆោធ្វើអីតែបើចង់ឆោក៏ឆោតអ្នកគ្រូឲ្យតម្លៃទៅលើអីគេដែរលុយការងារឬមួយក៏គ្រួសារអ្នកគ្រូយ៉ននោះរឿងឆេះឈួលដែរហ្នឹងណាខ្លួនឯងតែត្រឹមតែជាសោះទេប៉ុន្តែមកធ្វើចរក៏ហើយក៏ក៏បានស៊ូទៅតាមគ្នាហារៀនវិញតាវាគឺជា គាត់ចប់ការងារតារានោះគាត់ណាក៏ចង់ធ្វើឲ្យខ្លួនឯងមានប្រយោជន៍បានជួយសសសចិលឹកចុងក្រោយដែរមកពីបែបនេះឯងបានជិកគាត់ណាចូលមកជួយការពីរឿងកាមេរ៉ានឹងនោះអញ្ចឹងហើយនៅពេលនេះសុជាពិត្យអកគាត់ច្រើនមែនតែនហើយអ្នកគ្រូយ៉ុនណាក៏បានផ្ដាំសុជាចិលឹកចុងក្រោយថាឯងកុំចោះចាញ់ឲ្យសោះណាចំពោះឯងណាហារីណាគ្រាន់តែចម្រិតរួមធ្នាក់ដែលមានអាយុសមាគ្នាតែប៉ុណ្ណោះគាត់ឲ្យកំឡាំងចិត្តចុងក្រោយអញ្ចឹងហើយគាត់ក៏បានចេញពីសាលារៀនបាត់ទៅចំណាយឯសុជា តែនាងហើយដល់ចាអូនតែបានដឹងរឿងនឹងនោះបើអញ្ចឹងមែនគំថាចាអូនហ្នឹងក៏បាត់នាងឯសោះហ៎រួយមកទៀតនាងក៏បានសុំជួបចាអូនហើយនឹងជីអេនៅលើដំបូលសាលារៀនបានតែករួយហើយនាងក៏និយាយទៅកាន់ពួកគេថាចាអូនគឺជាអ្នកប្រាប់រឿងកាមេរ៉ាទៅកាន់ជីអេមែនហើយតាឯងមែនគឺជាអ្នកប្រាប់ទៅកាន់ហារិនស៊ូជីស៊ូអញ្ចឹងព្រោះនាងចាប់រាំរឿងមួយគឺពេលតែហារិនបានលើកឡើងពីរឿងកាមេរ៉ាប្រកបនៅក្នុងថ្នាក់នោះគេគ្រប់គ្នាឡើងសប្រាយហ្មងណានិយាយទៅតែពេលអ ហាពួកគេបាត់អរឿងនឹងដែរហាហើយរឿងហ្នឹងគឺវាអញ្ចេះទៀតពេលដែលសឹងជីមកធ្វើជាសូជាអេនៅក្នុងកន្លែងមួយទឹកនេះជីអេក៏បានជិលមាត់ប្រាប់ថាតើកាលណានាងប្រមើប្រំសិស្សចំណាត់ឋានៈនេះបានហើយនាងហ្នឹងដល់តាឡើងចំណាត់ឋានៈនឹងគេដែរហើយសឹងជីក៏បានយករឿងរ៉ាវទាំងអស់ហ្នឹងទៅទូប៉ាត់ហារិនហើយចាប់តាំងពីថ្ងៃហ្នឹងតទៅសឹងជីហ្នឹងតែតែខ្វល់ខ្វាយពីជីអេជានិចរហូតពេលដែលជីអេទៅបានគេបោះលីហើយហើយជីអេហ្នឹងមកអង្គុយយកនៅក្នុងបន្ទប់តាំងសឹង ដែលចាអូនបានមកសួរសូសទូជីអេចាអូនហ្នឹងក៏បានដាច់ចិត្តនិយាយប្រែពីរឿងកាមេរ៉ាប្រកបហ្នឹងមានអីជីអេក៏បានយករឿងរាវហ្នឹងទៅប្រាប់ឲ្យសឹងជីបានដឹងដែរហើយសឹងជីនឹងឯងគឺច្នាក់យកទៅប្រាប់តោឲ្យហារៀនបានដឹងនោះអញ្ចឹងតាបានហារៀនហ្នឹងមកចូលមើលនៅក្នុងថ្នាក់តែម្នាក់ឯងងារពេលបច្ចុប្បន្ននេះវិញស៊ូជីបានដេញឲ្យជីអេហ្នឹងចេញពីក្រុមរបស់នាងហើយហើយជីអេហ្នឹងក៏មិនជាន់ជឿនៅលើតពូស្លានេះទៀតឯសោះនាងខំជួយហើយនៅក្ប នឹងណាសុំទោះឡើងចង់10ដងហ៎រួយហើយនាងក៏បានដាក់ចេញមកវិញទាំងសេតមើលតើដូចរឿងចង់ស្ដាយក្រៅជំន្នកំហុសខ្លួនឯងដែរហ្នឹងណានាងក៏មិនបានដឹកស្មានថាសឹងជីហ្នឹងក៏បាត់នាងតអញ្ចឹងដែរបន្ទាប់ពីនោះទៀតមកការលេងហ្គេមពីរ៉ាមីតលើកទី15ក៏បានចាប់ផ្ដើមល្មមពេលហ្នឹងមិនដឹងថាម៉េចមកទៀតឯងមិនដឹងថាពីណាគេហ្នឹងបានចំណាត់ថ្នាក់ F នេះស៊ូជីហើយនឹងហារីហ្នឹងពួកគេបានត្រឹមតែអង្គុយមើលគេលេងតែបណ្ណពួក បងយកកប៉ុនតែផ្ទៀងលាតផលពីរ៉ាមីតហ្គេមនឹងដែរនឹងមើលទៅគាត់ដែរដូចចង់ភ័យជាងស៊ូជីទៀតនេះហើយចង់ពូលាតផលដែរទទួលបាននោះគឺគ្មាននរណាគេម្នាក់ហ្នឹងបានចំណាត់ថ្នាក់ F ឡើយពេលនេះហ្នឹងគឺស៊ូជីឈ្នះហារៀនបារ៉ៃដោយស៊ូជីឲ្យនឹងចាក់អូនស្ថិតនៅក្នុងចំណាត់ថ្នាក់ D ហើយអាយដលឯនេះហ្នឹងឡើងដល់ចំណាត់ថ្នាក់ A តាមការក្រងតុករបស់ស៊ូជីសំខាន់ណាស់អ្វីដែលយើងសប្រាយខ្លាំងនោះអូនពយលម្នាក់នេះសតើបានចំណាត់ថ្នាក់ A ដែរនេះហើយដល់ពេលបាន A អញ្ចឹងទៅគេឡើងអឿ នេះក៏បានឃើញទៀតថាដាយយ៉នแหนះបានធ្លាក់មកការចំណាត់ថ្នាក់ B បាននេះហ្នឹងគឺជាលេខទី1ហើយដែលនាងធ្លាក់ចំណាត់ថ្នាក់បែបនេះអញ្ចឹងហើយដាយយ៉នខំខ្លាំងមែនតែនហើយក៏ថាជាដាយយ៉ននោះស្របតាមប្រធានថ្នាក់ហ្នឹងក៏ធ្លាក់មកចំណាត់ថ្នាក់ B ដែរនិយាយទៅឲ្យតាមពីណាគេធ្វើខុសចិត្តរបស់ហារីនហើយពួកគេដល់ទៅធ្លាក់ចំណាត់ថ្នាក់អញ្ចឹងហ៎រីអាយហារីแหนះហ្វុយហ្នឹងនាងកំពុងតែឆ្ងល់ហើយម៉េចបានការលេងហ្គេមលើកហ្នឹងគ្មានចំណាត់ថ្នាក់ F ដូចជា អូមៅផងដល់ពេលដែលវូយីមកនិយាយអញឯងអញអញ្ចឹងទៅហារៀនក៏បានស្រាយឲ្យតែម្ដងណែអញគឺជាស្ត alker មែនក៏មកធ្វើអញ្ចឹងដាក់ញោមទៀតណាញោមខ្លាចចារួយហើយក៏បានងាកសម្លឹងមើលតាកានចាស់អូនទាំងខឹងងាកទៅមើលចាស់អូនរួយហើយក៏ងាកទៅមើលស៊ូជីទៀតហើយក៏បានគិតនៅក្នុងចិត្តថាតើយើងចាញ់ឯងអញ្ចឹងមែនសឹងស៊ូជីលើកទី1ឯងដែលហារៀនចេះចាញ់គេអញ្ចឹងនោះរស់ដងមកនាងមិនដាច់ចាញ់ពីណាគេទេបន្ទាប់មកទៀតមកហារៀនក៏បាននាំចាស់អូន ហើយតើចំណេះជាមួយនឹងស៊ូជីខណៈពេលនោះដែរស៊ូជីក៏បានដើរមកកានទីនេះគុំស្មាទៅនៅតែពីអ្នកអញ្ចឹងនោះដល់អញ្ចឹងហើយហារីនឹងក៏ស្រាប់តែនិយាយថាគឺមកពីចាស់អូនបានស៊ូជីអាយបានចំណាក់ឋានៈ F ហារីនឹងក៏ពងតែនិយាយចាក់ចោចអាយស៊ូជីនឹងចាស់អូនហ្នឹងអាបាយតំណងគ្នាហើយស៊ូជីហ្នឹងក៏បានសួរវិញថាអញ្ចឹងអាយវ័យគ្រប់យ៉ាងតែខ្ញុំរងតុកកឡងមកគឺដោយសារតែចាស់អូនអញ្ចឹងហ៎អូយហារីគុំល្ងងហ៎នេះគឺមកពីឯងតើមិនមែនមកពីចាស់ ពួកយើងហ្នឹងសួតតែមកពីតកគ្រួសារធម្មតាមកពីអញ្ចឹងឯងបានជាពួកយើងជួបនៅក្នុងឋានៈទី1ងនេះព្រោះតែពួកយើងមានចំណេះខ្សៅរៀងរៀងខ្លួនឯងក៏ងាយស្រួលបើពួកយើងប្រើខ្ញុំបានដឹងថាឯងមានត្រាម៉ាអីលបលបជាមួយចាអូនឡើយអវ័យដែលខ្ញុំដឹងនោះគឺហារិនចាឯងចាអូនណាបានចំណាក់ឋានៈ F ជារហូតហើយចាអូនឯងចូលបានចំណាក់ឋានៈ F រហូតអត់ចាអូននោះក៏បានតបច្បាស់ច្បាស់ថាអត់ទេខ្ញុំអត់ចង់ទេដល់អញ្ចឹងទៅហារិនកាន់តែខឹងហ្មងណាថានាយឯងច គេកាន់តែឆ្លាំងគ្នាលឿនដើមហើយហារៀនណាប្រងធ្វើបាបចាស់អូនមកជីវិតដាច់ហើយគ្នារើបំរះហ្មងភាកនេះដែរក៏បានស្លេះត្រឹមតែប៉ុណ្ណឹងឯងទស្សនារឿងហ្នឹងហើយណាទាំងអស់គ្នាមានអារម្មណ៍អ្វីដែរแอดมินមានអារម្មណ៍ថាតួស្រីយើងឆ្លាតមែនតើហ្មងស៊ូជីនាងដ៏ស្រ័យពីមកដំណាក់កាទៅមកដំណាក់កាឡើងអេមហើយបើហារៀនវិញក៏មិនណយដែររឿងកើតតែខកលឺគេនោះអញ្ចឹងហើយពួកយើងរងចាំទស្សនានៅភាកក្រោយទាំងអស់គ្នាទៀតណាថាតើរឿងរាវវានឹងទៅជាយ៉ាងណាទៀតហើយแอด ទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង